ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រីជីតអារ៉ាហ្វីនៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មាននៅរដ្ឋមូនីកា សមាគមខ្មែរកម្ពុជាក្រោមក្រុងដាក់ញត្តិទៅនាយករដ្ឋមន្ត្រីកម្ពុជានិងវៀតណាមអំពីបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមសាលាក្រុងបានអនុញ្ញាតឲ្យសហភាពការងារកម្ពុជានិងហៃគួរនៅថ្ងៃទី2ពលកម្មអន្តរជាតិមួយឧសភាគូប៥ឆ្នាំនៃមរណភាពលោកឈុតវុធីអង្គការសង្គមស៊ីវិលធ្វើខួបនិងរំពឹងរកយុត្តិធម៌កូរ៉េខាងជើងគំរាមពន្លិចនាយកទូតយន្តហោះខាល់វីនសិនរបស់អាមេរិក បារាំងបោះឆ្នោតប្រធានាធិបតីជុំទី1រ.ស.ក.ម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 .ក.
ជាតិនាមត្រូវបានលោកសឿនជុំជួនប្រធាននៃកាធិការដ្ឋាននិងជានាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបញ្ជាក់ថាគឺទី1តាក់ទងទៅនឹងវិវាទដីធ្លីនៅក្នុងវត្តមួយស្ថិតនៅក្នុងខេត្តព្រះត្រពាំងរវាងពុទ្ធបរិស័ទនិងព្រះសង្ឃនិងបុរដ្ឋវៀតណាមដែលបានអបអន្លាយអរិយាពេលជិតដប់ឆ្នាំហើយហើយទី2គឺស្នើសុំឲ្យអាជ្ញាធរវៀតណាម ជួយសម្រួលធ្វើយ៉ាងណាកុំឲ្យមានការរើសអើងនៅក្នុងប្រព័ន្ធសិក្សាអប់រំសម្រាប់សិស្សនិស្សិតខ្មែរកម្ពុជាក្រោមហើយលោកបានពឹងថាតាមរយៈញត្តិនេះនឹងជួយដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមជាជាមិនខានជាបន្តទីនេះសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកសឿនជុំជួនដែលជាការរៀបចំជូនឡើងដោយសពពិសី យើងស្នើទៅដល់រដ្ឋាភិបាលវៀតណាមដើម្បីដោះស្រាយបញ្ហាមួយចំនួនរបស់ខ្មែរយើងនៅកម្ពុជាក្រោមបញ្ហាទាំងអស់នោះវាពាក់ព័ន្ធទៅនឹងវិវាទដីធ្លីរវាងប្រជាជនវៀតណាមហើយនិងប្រសងក្នុងខេត្តកាត់ស្ទាំងដែលវៀតណាមអត់ខេត្តកាវិញមួយទៀតគឺយើងស្នើទៅដល់រដ្ឋាភិបាលកម្ពុជាផងដែរទាក់ទងទៅនឹងការរំលោភរបស់រដ្ឋខ្មែរយើងនៅកម្ពុជាក្រោមព្រោះទាក់ទងនឹងប្រព័ន្ធនៃការប្រើប្រាស់ភាសាប្រព័ន្ធអ
miền cầm rắc hay từ chiếc cái cá sấu sáu đó được chiếc cầm bàn đào bàn cung lề thế miền cá anh ấy chỉ là nông bộ học cho học rồi nên anh em mình trong bàn trong các cái sáu bàn riêng để đi phong thái dân tộc riêng để thực ra mình là bảo rõ kê như thế kê trong các cái sáu bàn việt nam đối với nhà nước chỉ cả phần bảo rõ mà nhớ nhưng cái gì không tha Việt Nam kê nên tin nhất tôi luôn làm mình chơi những cái tha giang nát đó thì mình cứ qua qua làm khi tha chắc qua cho bạn ăn thật mà phải xin cả mặt trái nên mình miên tiếp giúp thì thôi là mỗi hai tiếp tiêm khác giúp mình cho tôi do thế chính làm là ta đặt trái không cho đặt trái làm được tôi ta đi làm ăn được không làm mình ta mình đặt trái bỏ phải xin là mình miên tiếp đòi giúp thì thôi thế thì phải nhớ về một cái là cái ca được cái là nó cứ riêng mình nên tham gia cái cứ được riêng cái song riêng cái bỏ ra thì mới được cái chuyện Việt Nam đại lại ở công nốt lấy chuyện lên một phẩy muối chặt pin spin mất tiền Campuchia chân cả thôm từ đó cho phần lan chạy thôm sọc cả thôm cả cần đá nên trời phải chờ ra cho chiều mà đã xong chặt pin màu đập pin rầm rộng ạt tiết trên chỗ ngày tìm một phẩy buôn khai mì sani rồi hồ từ đó màu mua được xía đảm bay riệp trăm bị thi sầm phốt bảo ở prapa chụp lại cá nơi spin long phần lan Campuchia Việt Nam chạy thôm long bình cả phải chờ ra cho đảm cứ đảm bay sầm rùa đó cả bảo sầm phốt đã prapa spin long phần lan nâng công nốt lấy ตอบชอบแต่ทเวลังกล่าวอาทบดีเพียบลูกนิยรามันไตฮอนแซนนังลูกเวียนซุนฟุกนิยรามันไตในประเทศเวียดนามในทั้งไงที่มวยข่าวสับเพียขมุกนี้สหเพียการงีกัมพูชีมีนกลุ่มโรงจุบจุมสมาชิกเชียงใบปอนเนี่ยดังไฮขบวนเจนปีส่วนจมากรมประชาประวัติกัมพูชีช่วยแต่การรัศเพียดำใบอบอซาโตติวีโปรแกรมอันตรายชิดคุบลึกตีมวยไรซามสับมวยกอบันใต้สลาดิถิ่นนุ่มเป็นบัญชาเจ้าสำนานี้หายมานายน้อมเอาสหเพียการงีกัมพูชีเรียบจำพิธีอบอในตามตีสนาการสาจิบหรือกอกันไหลไอกระจุนนามวยดาวเหมือนยิ่งกาดังไฮขบวนใส่สุเพียอเมริกา
លោកអាធុនប្រធានសហភាពការងារកម្ពុជាបានថ្លែងថានៅថ្ងៃទី1ឧសភាខាងមុខសហភាពការងារកម្ពុជានឹងរៀបចំកម្មវិធីដង្ហែក្បួនដ៏ធំមួយចេញពីសួនច្បារក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាឆ្ពោះទៅកាន់រដ្ឋសភាដើម្បីអបអរទិវាពលកម្មអន្តរជាតិនិងការជួបជុំគ្នាថ្លែងសារដឹងគុណចំពោះបុព្វបុរសកម្មករសហជីពដែលបានបូជាជីវិតចំពោះវិស័យការងារនៅកម្ពុជាព្រមទាំងបង្ហាញពីទុកកង្វល់របស់កម្មករទៅដល់រដ្ឋសភានិងរាជរដ្ឋាភិបាលកម្
ដែលបានធ្វើការជាមួយសហភាពការងារកម្ពុជាបារាំងនៅថ្ងៃអាទិត្យនេះថាការជួបជុំគ្នានៅតាមសួនច្បារនិងដង្ហែក្បួនដែលមានមនុស្សច្រើនត្រង់ទ្រីធំរបស់សហភាពការងារកម្ពុជាសាលារដ្ឋាភិបាលភ្នំពេញមិនអនុញ្ញាតឲ្យធ្វើសកម្មភាពនោះទេសាលាក្រុងភ្នំពេញបានណែនាំឲ្យសហភាពការងារកម្ពុជារៀបចំពិធីអបអរសាទរនៅតាមទីស្នាក់ការរបស់ខ្លួនឬទីកន្លែងឯកជនណាមួយដោយមិនមានការដង្ហែក្បួន ដោយឡែកលោកហេងសួរអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានថ្លែងថានៅថ្ងៃទី1ខែឧសភារាជរដ្ឋាភិបាលកម្ពុជានឹងរៀបចំអបអរសាទរទិវាពលកម្មអន្តរជាតិដូចឆ្នាំមុនដែរគឺពិធីជួបជុំថ្នាក់ដឹកនាំក្រសួងការងារអង្គការវិជ្ជាជីវៈសហជីពសមាគមនិយោជកដើម្បីពិភាក្សារកចំណុចប្រឈមលើវិស័យការងារនៅកម្ពុជាហើយនៅពេលល្ងាចគឺជាកម្មវិធីប្រកួតសម្រាប់ឯកផ្នែកវិជ្ជាជីវៈឆ្នាំ2017នៅទីស្តីការក្រសួងការ
ហើយនៅក្នុងនោះស្ត្រីមានជាង 83,000 នាក់ ថ្ងៃទី 26 ខែមេសាខាងមុខនេះគឺជាថ្ងៃដែលឃាតករបានបាញ់សម្លាប់លោកឈុតវុធីកាលពីរយៈពេល 5 ឆ្នាំមុនក្រុមអង្គការសង្គមស៊ីវិលដែលចាត់ទុករោគឈុតវុធីជាវីរៈបុរសព្រៃឈើនិងនាំគ្នារំលឹកវិញ្ញាណក្ខន្ធនិងវីរៈភាពរបស់លោកតាមរយៈយុទ្ធនាការដាក់រូបភាពរបស់លោកតាមបណ្ដាញសង្គមជួបជុំគ្នាមើលវីដេអូឯកសារសកម្មភាពរបស់លោកនិងការធ្វើពិធីសាសនាផងសឿមភិរៈរេកា លោកសេងសុខេងជាអ្នកសម្របសម្រួលលេខាធិការដ្ឋាននៃបណ្ដាញសហគមន៍ព្រៃឡង់បានប្រាប់វិទ្យុបារាំងអន្តរជាតិថាដើម្បីរំលឹកវិញ្ញាណក្ខន្ធនិងវីរភាពរបស់លោកឈុតវុធីបណ្ដាញសហគមន៍នឹងរៀបចំធ្វើកម្មវិធីនៅពីទីតាំងផ្សេងគ្នាគឺនៅក្នុងព្រៃឡង់នៃខេត្តព្រះវិហារនិងនៅរាជធានីភ្នំពេញលោកសេងសុខេងបញ្ជាក់ថាក្នុងខេត្តព្រះវិហារនឹងធ្វើយុទ្ធនាការក្នុងព្រៃឡង់ដែលមានអ្នកចូលរួមពី300នាក់ទៅ400នាក់
ជាប្រធានអង្គការការពារធនធានធម្មជាតិត្រូវបានបាញ់សម្លាប់ហើយមកដល់ពេលនេះមិនទាន់ត្រូវបានផ្ដល់យុតិធម៌ទៅលោកឬក្រុមគ្រួសាររបស់លោកនៅឡើយទេនេះបើតាមលោកសេងសុខហេង លោកតមឡាយប្រធានបណ្ដាយុវជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី23ខែមេសាថាក្រុមយុវជនរបស់លោកបាននឹងកំពុងធ្វើយុទ្ធនាការផ្លាស់ប្ដូររូបភាពប្រូហ្វាល់តាមបណ្ដាញសង្គម Facebook ដើម្បីរំលឹកគុណរបស់លោកក្នុងការលះបង់ជីវិតដើម្បីការពារប្រជាជននិងធនធានធម្មជាតិលោកបញ្ជាក់ថានៅវេលាម៉ោង 5:00 ថ្ងៃទី 26ខែមេសាខាងមុខនេះមានអ្នកចូលរួមប្រមាណ 200នាក់នៅខាងមុខព្រះបរមរាជវាំងដោយម្នាក់ៗមានទូរស័ព្ទដៃ
ไอเอ็มชุดวุฒิยุติเนียการนี้ฝือล้างดำใบบางห้างท่ากาสลับระบอบลูกชุดวุฒิมันตอนบานตัวตัวยุติทั่วนาลายตีบาตามลูกเตมมาไล่กาจูบจุ่มระบอบลูกมันบานสมการอนุญาตปีสลากรองพนมเปงเต้ได้ลูกอ่างท้าเนื้อขนมสังกุมประชีตปไตยกาจูบจุ่มมันเมียนกาหามขวดลายลูกเม็ดมีแผลกระไดเนี่ยนอปีสลากรองพนมเปงบานชลายตอบอย่างใครท้าสังกุมอนาธปไตยลูกบัญเจตทารหดหมกดอปีนี้สลากรองพนมเปงมันตอนบานตัวตัวลิขัดสมอนุญาตนามวยปีบรรดาอยู่จุ่นกัมพูชีนาลายเต้หายสล
ដែលបានបាត់បង់ខ្លួនក្នុងការប្រយុទ្ធប្រឆាំងនឹងការបំផ្លាញសម្លាប់កាលពីថ្ងៃទី 26 ខែមេសាឆ្នាំ 2012នៅភូមិវាលបីឃុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងក្នុងពេលដែលលោកបានជួនផ្លូវក្រុមអ្នកកសាទពីររូបរបស់កសាទកម្ពុជាដេលីចុះយកព័ត៌មាននៅជិតដែនព្រៃការពារក្នុងខេត្តកោះកុងជាទីកន្លែងដែលលោកធ្លាប់ព្យាយាមជាច្រើនដងដើម្បីបើកកកាយសំណុំរឿងការប្រៃឈើខុសច្បាប់ដែលមានទាក់ទងនឹងមន្ត្រីយោធា រយៈពេលបីខែដើមឆ្នាំ2015នេះបេឡាជារបបសន្តិសុខសង្គមបានចំណាយថវិកាជាង4,000,000រៀលដើម្បីជួយសង្គ្រោះកម្មករនិយោជិតដែលរងគ្រោះនៅក្នុងពេលបំពេញការងារដូចជាដួលសន្លប់ឬក៏ជួបគ្រោះថ្នាក់ចរាចរណ៍ពេលធ្វើដំណើរទៅបំពេញការងារជាដើមដែលឡែកនៅក្នុងឆ្នាំ2016បេឡាជារបបសន្តិសុខសង្គមបានចំណាយថវិកាជួយសង្គ្រោះការព្យាបាលនិងអត្ថប្រយោជន៍ផ្សេងៗរួមទាំងហានិភ័យការងារបានជាង30,000,000ហើយចាប់ពីខែ មិថុនាឆ្នាំ2016ទៅបេឡាជារបបសន្តិសុខបានអនុវត្តរបបថែទាំសុខភាពដោយបានពង្រីកដល់សហគ្រាសគ្រឹះស្ថានចំនួន603កន្លែងដែលមានកម្មករនិយោជិតជាង60,000នាក់និងបន្តពង្រីកនៅទូទាំងប្រទេសព្រមទាំងបានសិក្សាស្រាវជ្រាវរៀបចំដាក់ឲ្យដំណើរការប្រាក់សោធននិវត្តន៍នៅឆ្នាំ2015ផងដែរ នៅថ្ងៃទី23ខែមេសានេះគឺជាថ្ងៃបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1បរតនៅប្រទេសបារាំងចាប់ផ្ដើមបោះឆ្នោតពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចហើយនៅបណ្ដាប្រទេសដទៃទៀតក៏បានបោះឆ្នោតនៅក្នុងម៉ោងដូចគ្នាអញ្ចឹងដែរចំណែកឯបុរដ្ឋបារាំងឬក៏អ្នកមានសញ្ជាតិបារាំងនៅស្រុកខ្មែរវិញក៏បានទៅបោះឆ្នោតនៅឯស្ថានទូតបារាំងនឹងគេផងដែរហេតុអត់ដំរីកា ចំពោះពលរដ្ឋបារាំងដែលរស់នៅនិងធ្វើការនៅកម្ពុជានិងអ្នកដែលមានសញ្ជាតិបារាំងរស់នៅស្រុកខ្មែរគឺបានធ្វើដំណើរទៅបោះឆ្នោតប្រធានាធិបតីនៅស្ថានទូតបារាំងប្រចាំនៅក្រុងភ្នំពេញចាប់តាំងពីម៉ោង8ព្រឹកមកម្លេះនៅក្រុងភ្នំពេញនាទីម្ដងសញ្ជាតិបារាំងដើមកំណើតខ្មែរមួយចំនួនក៏បានទៅបោះឆ្នោតនៅគេដែរអ្នកខ្លះបានខំស្កាត់ពីខេត្តទេសចរដែលពួកគេកំពុងធ្វើការដូចជាខេត្តសៀមរាបនិងក្រុងព្រះសីហនុជាដើម
ដោយឡែកនៅឡាវក៏មានមួយការិយាល័យដែរគឺនៅរដ្ឋធានីវៀងចន្ទតែម្ដង
ជាបណ្ដាប៉ុតមានអន្តរជាតិដែលបន្តនិយាយអំពីការបោះឆ្នោតប្រធានាធិបតីជុំទី1នៅក្នុងប្រទេសបារាំងខុសពីនៅប្រទេសកម្ពុជាដែលការបោះឆ្នោតត្រូវរៀបចំដោយស្ថាប័នដាច់ដោយឡែកគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះការបោះឆ្នោតនៅក្នុងប្រទេសបារាំងវិញត្រូវចាត់ចែងដោយក្រសួងមហាផ្ទៃគឺការចាត់ចែងផ្នែកបច្ចេកទេសនិងរដ្ឋបាលក៏ប៉ុន្តែដំណើរការបោះឆ្នោតនេះត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់ក្រមប្រ
ដែលបានធ្វើការដំណើរការបោះឆ្នោតនៅតាមការិយាល័យបោះឆ្នោតចំនួន57នៅក្នុងសង្កាត់វីទ្រីសៀសែនជាក្រុងប៉ារីសយើងស្ដាប់ប្រសាសន៍របស់លោកឆៅផេងរៀបរាប់ប្រាប់ជាមួយភ្នាក់ងារពីកិច្ចការដែលលោកត្រូវត្រួតពិនិត្យ ចក្រមដែលជាអ្នកអញ្ញកណ្ដាលអភិក្រិតដើម្បីមើលការខុសត្រូវហើយនៅមានពេលខ្លះមានការខ្វះច្រឡោះនៅតាមការិយាល័យបោះឆ្នោតគឺទូនីតិរបស់ខ្ញុំនេះគឺដូចជាសាក់សីដែលមើលហើយរាយការណ៍ទៅក្រុមប្រឹក្សារដ្ឋធម្មនុញ្ញទីមួយយើងមើលចំនួនសិលឹកឆ្នោតរបស់ប្រជាជនម្នាក់ដែលដាក់លើតុសម្រាប់ឲ្យអ្នកបោះឆ្នោតហ្នឹង តាមមានចំនួនគ្រប់11បេក្ខជននឹងរួចទេហើយក្នុងបេក្ខជនមួយមួយតាមមានចំនួនសិលឹកឆ្នោតនឹងគ្រប់គ្រាន់ទេជួនកាលអ្នកខ្លះដាក់ទៅ10ដល់ទៅ100វាមានការលំអៀងទៅលើបេក្ខជនតាមនឹងទីមួយទៀតនៅពេលយើងមកដល់ឃើញបន្ទប់បោះឆ្នោតនឹងត្រូវពិនិត្យមើលតាមមានអ្នកណាដាក់រូបបេក្ខជនណានៅក្នុងបន្ទប់បោះឆ្នោតឬអត់នឹងមួយទៀតហើយមើលនៅលើបញ្ជីបោះឆ្នោតក្រែងមាន ចុះហត្ថលេខាហួយហើយមុននឹងមនុស្សដែលមកបោះឆ្នោតហើយមួយទៀតត្រូវមើលតើហັບឆ្នោតនឹងជាហັບដែលមើលធ្លុះពីជំហៀងទៅជំហៀងឬក៏ជាហັບដែលមើលមិនឃើញទៅខាងក្នុងហើយតើហັບនឹងមានកូនសោចាក់ចិត្តឬក៏អត់ហើយមួយទៀតត្រូវសួរមើលអ្នកណានៅកាន់ការិយាល័យនឹងអ្នកណាដែលមានកូនសោកាន់ហັບឆ្នោតនឹង គេតម្រូវឲ្យមនុស្សពីរនាក់អ្នកមានសោមួយមិនឲ្យតែម្នាក់ទេដែលមានសោយើងមើលអស់ហ្នឹងបើមានតែម្នាក់ដែលគ្មានសោគឺជាការមិនប្រកបដីយើងត្រូវធ្វើរបាយការណ៍ព្រមណា ជំនាញប្រធានបណ្ឌិតនៃការបោះឆ្នោតប្រធានាធិបតីជុំទី1នៅបារាំងនេះយើងនឹងវិលទៅលំអិតជាមួយនឹងឈាមមុខផានៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំខែរបស់យើងនៅពេលបន្តិចទៀតនេះ នៅថ្ងៃអាទិត្យនេះកូរ៉េខាងជើងបានប្រកាសគម្រាមពន្លិចនាវាផ្ទុកយន្តហោះខាល់វីនសិនរបស់អាមេរិកស្ថានភាពនៅឧបទ្វីបកូរ៉េកំពុងតែតានតឹងខណៈដែលនាវាចម្បាំងជប៉ុនពីរគ្រឿងកំពុងធ្វើសមយុទ្ធជាមួយនឹងនាវាខាល់វីនសិននៅឯប៉ាស៊ីហ្វិកមិនឆ្ងាយប៉ុន្មានពីឧបទ្វីបកូរ៉េយើងស្ដាប់ព្រមសិនសូលីណា សាព័ត៌មានរដ្ឋាភិបាលកូរ៉េខាងជើងបានចុះផ្សាយថ្ងៃអាទិត្យនេះនៅពាក្យពេចន៍គំរាមរបស់ក្រុងព្យុងយ៉ាងគំរាមពន្លិចនាវាផ្ទុកយន្តហោះអាមេរិកខាវីនសុនសាព័ត៌មានចុះផ្សាយថាទាហានកូរ៉េខាងជើងវាប្រហារតែមួយលើកប៉ុណ្ណោះដើម្បីពន្លិចនាវាខាវីនសុនក្រុងព្យុងយ៉ាងចង់បង្ហាញតាមរយៈការកំទេចនាវាអាមេរិកពីអានុភាពកងទ័ពកូរ៉េខាងជើងពីសប្តាហ៍មុននេះលោកដូណាល់ត្រាំបានបញ្ជាឲ្យនាវាខាវីនសុនធ្វើដំណើរ
ប្រធាននាយកវិនសុនកំពុងធ្វើសម្មយុទ្ធជាមួយនាវាចម្បាំងជប៉ុនពីគ្រឿងនៅប៉ាស៊ីហ្វិកបើតាមដឹងប្រហែលមិនឆ្ងាយពីឧបទ្វីបកូរ៉េប៉ុន្មានទីស្ថានការណ៍ពេលនេះកាន់តែតានតឹងចិនបានប្រមូលកម្លាំងយោធាតាមព្រំដែនជាប់កូរ៉េខាងជើងប៉ុន្តែរដ្ឋាភិបាលចិនប្រាប់ថានេះគ្រាន់តែជាការហាត់សមធម្មតាប៉ុណ្ណោះព្រោះរដ្ឋនៅចុងភាគខាងកើតរុស្ស៊ីវិញក៏បានសង្កេតឃើញមានក្បួនដឹកសម្ភារៈយោធាចំពោះទ
Washington និង New York នៅថ្ងៃសៅរ៍ម្សិលមិញដើម្បីសម្ដែងការតវ៉ាប្រឆាំងទៅនឹងនយោបាយរបស់ប្រធានាធិបតីដូណាល់ ត្រាំដែលចង់កាត់បន្ថយថវិកាសម្រាប់ការស្រាវជ្រាវវិទ្យាសាស្ត្របាតកម្មតវ៉ាម្សិលមិញនេះធ្វើឡើងចំទិវាភពផែនដីព្រមសិនសូលីណាជូនព័ត៌មានពិសា
ក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រអាមេរិករាប់ពាន់នាក់ដែលបានចុះតាមដងផ្លូវនៃទីក្រុងវ៉ាស៊ីនតោននិងញូវយ៉កម្សិលមិញបានសម្ដែងការមិនពេញចិត្តចំពោះលោកដូណាល់ត្រាំដែលចង់កាត់បន្ថយថវិកាសម្រាប់ការស្រាវជ្រាវវិទ្យាសាស្ត្រប្រធានាធិបតីត្រាំមានគម្រោងបន្ថយថវិកាសម្រាប់ទីភ្នាក់ងារសហព័ន្ធដែលធ្វើការអន្តរាគមន៍ក្នុងផ្នែកវិទ្យាសាស្ត្រជាក់ស្ដែងឆ្នាំ2018លោកត្រាំចង់បន្ថយថវិកាទីភ្នាក់
ដែលមិនចង់ជឿលើលទ្ធផលឬក៏ជឿលើការប្រឹងប្រែងស្រាវជ្រាវផ្នែកវិទ្យាសាស្ត្របាទយ៉ាងលោកដូណាត្រាំបានចោទសួរឡើងវិញទាក់ទងបញ្ហាប្រែប្រួលអាកាសធាតុការឡើងកម្ដៅភពផែនដីលោកដូណាត្រាំគិតថាការដែលគេថាអាកាសធាតុមានការប្រែប្រួលនោះវាជារឿងដែលចិនប្រឌិតឡើងដើម្បីរាំងស្ទះដល់ការប្រកួតប្រជែងរបស់សហគ្រាសអាមេរិកគូបញ្ជាក់ដែលថារដ្ឋបាលលោកត្រាំកំពុងពិចារណាឡើងវិញថាតើអាមេរិកគួរគោរពតាមកិច្ចព្រមព្រៀង
ក្រុមអ្នកវិទ្យាសាស្ត្រនៅតាមទីក្រុងជាង600រយក្នុងពិភពលោកដូចជានៅបារាំងអាល្លឺម៉ង់អូស្ត្រាលីប្រេស៊ីលក៏នាំគ្នាប្ររព្ធទិវាលើកដំកើងការស្រាវជ្រាវវិទ្យាសាស្ត្រដែរ Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិRFI ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាំស្ដាប់នៅមកគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានសម្ភាសជាមួយនឹងលោកច័ន្ទយុធានាយកខតការឡៃនឹងជាអ្នកនាំពាក្យក្រសួងធនធានទឹកនៅសនយមក្រោយមកគឺជានាទីប្រកាសអន្តរជាតិប្រចាំថ្ងៃឈ្មោះផានឹងលើកឡើងអំពីការបោះឆ្នោតប្រធាននាយកដើម្បីជុំទី1នៅប្រទេសបារាំងបន្តមកទៀតលោកអ្នកនាំស្ដា
ดับนิติประวัติศาสตร์พิภพโลกเซนดีน่าเล็กลาออมปีอีสะนิวตันนิวประจำไทยในกระดงชนะปีกวันดับประมปีนี้ระดับแวซ่าเนื่องมาดาวกัมพูชีในจงสัปดาห์ที่มุ้ยในข่ายอุสาพีได้นอมกเนยเพลียงเทะตั้งปีดามระดับรอฮอดดอจงระดับแวซ่าได้เนื่องเหม็นจับจำสัปดาห์ที่ปีในข่ายวิเชกากระทรวงทุนเทียนตักเนื่องตัวนิยมบานเชียกอบันไทม์ท่าระบายตะเพียงในกระดงชนะปีกวันดับประมปีนี้อาจหนึ่งเมียนจราจรชนะมนมนหาไอผู้มาสร้างดับบอลตุ่มเนื้อกำด้าอาจหนึ่งรองจำนวนตะเพียงในเปลี่ยนเพลียงเทะหมอกคลังโลกจันยุทธะในโยคตะการไล่หนึ่งจีนเนี่ยนอมปีกระทรวงทุนเทียนตักเนื่องตัวนิยมบานมันเจ็ดท่าตั้งแต่หนึ่งการรีบจำประปอนดับดอตตะจุนนุนขาดบันตีเงินเจ๊คือจีขาดกู้เอาไอปรุบารอมหนึ่งตะจุนนุนจิงเกในซาตะขาดนี้อาจหนึ่งรองจำนวนตะเพียงครูนไอพ้องพร้อมเตียงจำนวนปีประเทศไทยพ้องต่อตอนนี้ยิงสตับกันสัมผัสระเบียงใส่สเพียหนึ่งโลกจันยุทธาชมสมจุ่มเรียบสู้ไอ้ดอมจันยุทธาบ้างบ้าจุ่มเรียบสู้ชมสมออกก้นแต่ดอมบานยุทธพร้อมประดับมัดสัมผัสชิมวยหนึ่งบรรจุบารังอันตรายจีดเอฟอีขนงเนียมจีดพิวประจำทนายระบาดเยอะเนื้อริตรายนี้ไอ้ดอมจันยุทธาการปิดทนายมาสามิงเด็กขนงภูมิศาสตร์สลบจมการเลือกแขกตุ่มปงแชมป์เมียนการอะไรเพลียงเกาะคายลีลำชิมวยหนึ่งชอบกันตระได้การล้างประตูใบจีดปุ่มบรรดาเอาเมียนครูธนาดอชีวิตมนุษย์ปัตตาเวียบงกออัดเตียระบาดประจีดปวดจุ่มนุ่นปรำปีน้องร่องการขดขาดแหกการดับบานการล้างนี้คือสโลเปได้กระสุนทุนเทียนตึกในอัตโนยมการปิดไฮตีดาวประบุนเมซาบานอมเปียวนิ้วดาวประชิปรอดได้รู้เนื้อตามบรรณาแคดไปเล่นบัดดับบองบันทีเมียนเจเซียมเรียบอุดรเมียนเจหนึ่งแคดแปลวิ้ยเอาปรองประยัดจำปูปัตตุภูโกรุนเตะหนึ่งชอกันตะได้อาการเมียนเปย์เมจโรกอลเพียงจะปิดไฮตีมาเพย์ใบดาวไฮตีมาเพย์ประบุนแคดเมซาไอ้ร้อมตาเอาไว้เชียปัตตุภูเพียงโกชอรุนเตะเอาเวียการโดยสารมูลหัดเอาไว้คอยอาตุบสกัดบานได้หรือเตะตีมวยเชมจองจัดจูนฮะขนมกลมลงบนโจชกรรมขมายหนึ่งกรอยโจชกรรมขมายบันเล็กสถานเพียบสถานเพียบคือสถานหนึ่งน้องรุงวงสามสิบวันเธอสามสิบสามองศาเซหายไปตัวเมาหนึ่งน้องรุงวงไปดับปิดไงตีมาพีดอกไงตีมาพีปีสถานเพียบสถานเพียบมีการการล้าง
ក្នុងរង្វង់36ឆ្នាំសពមួយអង្គសាស្ត្រអញ្ចឹងយើងឃើញថាក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកស្ថានភាពក្រៅស្អប់ខ្លាំងត្រឡប់មកសំណួររបស់លោកវិញគឺដោយសារតែការកើនឡើងនៃកម្រិតសីតុណ្ហភាពនេះឯងទើបធ្វើឲ្យមានបាតុភូតសន្និសីទឬដែលយើងហៅថាពេលដែលមានរកកលភ្លៀងក៏រួមកើតមកជាមួយនៅបាតុភូតក៏រន្ទះនឹងខ្យល់កន្ត្រាក់នៅក្នុងស្ក្រេជូននំនំរបស់ក្រសួងគឺអំពាវនាវឲ្យមានការប្រុងប្រយ័ត្នក្នុងក្របខ័ណ្
ចូលទៅក្នុងកំឡុងបន់ជួយឆ្នាំខ្មែរចង់ទិញដៅរបស់ខ្យល់មិនរត់តាមទេមានចលនាព្រៀបបីដូចជាគូខ្យល់អញ្ចឹងបានន័យថាវារត់គួចអញ្ចឹងអញ្ចឹងពេលដែលមីរកកលភ្លៀងគឺខ្យល់សំដៅទៅកន្លែងដែលមានសន្តិភាពតែចាប់តាមចុះទៅជាភ្លៀងគឺខ្យល់ប្រមូលផ្ដុំទៅកន្លែងនោះបង្កើតឡើងទៅជាបាតុភូតខ្យល់កំកាត់ ហើយពាក្យថាទុកស្កាត់នេះគឺជារឿងធម្មជាតិដែលយើងពិបាកនឹងទុកស្កាត់បានមិនមែនថាតែកម្ពុជាយើងទេសូម្បីតែប្រទេសមហាអំណាចធំៗប្រទេសដែលមានវិជាសាស្ត្រជឿនក៏មិនដឹងថាតើធ្វើយ៉ាងម៉េចជឿនឹងអាចទទួលជាមួយនឹងធម្មជាតិបានទេប៉ុន្តែយើងអាចធ្វើការការពារបានប្រសិនបើកន្លែងតំបន់ដែលរបស់យើងរស់នៅនេះគឺមានភារកិច្ចកថាហិសអស់ស្អាតផុសផុសពីធម្មតានេះគឺជាសញ្ញាទីមួយដែលអាចថាកន្លែងដែលយើងរស់នៅមានការឡើងនៅបាតុភូតសន្តិសុខ
ឯកឧត្តមក្រសួងធនធានទឹកនិងអូតូនីយមការពីថ្ងៃទី18ខែមេសាក៏បានជួលដំណឹងដែរពីការព្យាករណ៍អាកាសធាតុលើកទី2សម្រាប់រដូវវស្សានៅកម្ពុជាដែលនឹងមកដល់នៅចុងសប្តាហ៍ទី1នៃខែឧសភាខាងមុខអំឡុងខែឧសភានិងខែមិថុនានេះបាតុភូតធម្មជាតិ ក៏រន្ទះចោលកន្ត្រាក់អាចនឹងកើតមានច្រើនជាពិសេសនៅតំបន់ទំនាបកណ្ដាលតាមក្រសួងក៏បានព្យាករណ៍ដែរថានឹងមានកូនរដូវប្រាំងនៅក្នុងសប្តាហ៍ទី3សប្តាហ៍ទី4ខែកក្កដាដែលបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ស្ពឺតាកែវកណ្ដាលកំពតនិងស្វាយរៀងនឹងអាចនឹងមានភ្លៀងធ្លាក់តិចនៅក្នុងនេះបាតុភូតកូនរដូវប្រាំងនឹងមានតែយ៉ាងមិនមែនអត់ដល់ជាសំខាន់ កម្ពុជាយើងតែងតែមានកូនរដូវប្រាំងនៅក្នុងរដូវវស្សាជាពិសេសគឺនៅក្នុងខែកក្កដាចុងខែកក្កដាឬក៏ដើមខែសីហាហើយខ្ញុំឆ្នាំនេះក៏យើងឃើញដែរមានន័យថាកូនរដូវប្រាំងមិនគ្របដណ្ដប់ទូទាំងប្រទេសទេប៉ុន្តែធ្វើឲ្យមួយផ្នែកនៃប្រទេសរបស់យើងនេះជាពិសេសគឺដូចកំពង់ស្ពឺតាកែវកណ្ដាលស្វាយរៀងនេះមានភ្លៀងធ្លាក់តិចអញ្ចឹងទេគឺសួរក៏បានត្រៀមលក្ខណៈដែរសម្រាប់ដោះស្រាយបញ្ហាទាំងអស់នេះជាពិសេសការ
ខុសរឡាស់ពីឆ្នាំ2016ដែលយើងទទួលឥទ្ធិពលឡានីញ៉ូហើយឡានីញ៉ាហើយយើងមានទំនោរទៅរឡានីញ៉ាអញ្ចឹងមានន័យថាការទទួលនៅបាតុភូតមួយដែលស្ថិតនៅចន្លោះឡានីញ៉ូនិងឡានីញ៉ាហើយយើងមានចំនួនក្នុងតំបន់ទំនាបកណ្ដាលនេះឯងយើងឃើញតែទេរបស់យើងមានជួរភ្នំនិងតំបន់ពងរៀមព័ទ្ធជុំវិញហើយបើសិនជាមានភ្លៀងធ្លាក់
lắng và na phiền từ nút trở về lễ hái nông khô mà cắn vào vấn đề của đá chia với thiên cả rọc quan rộng đó tập rộng hoa dương rừng hoa thiệt trong đá làng vinh chiếc và to và to chia sẻ đáy như khởi nam thầm mạnh và về lại trong rồi đời và xá cực cung cứ miên chùm nốn xam sập mùi tháng ngày tận tài hòn bạc bò miên tình đuôi phải bởi dương mình miên với thiên cả đặc biệt như thế trong trong chùm nốn về xam sập mùi tháng ngày thì ai nhận phương thổ chứ nghĩ cho ra hơi chặt thẳng vì chạm vì con đọc mùi cái lòng áo có xuống nâng chia từ áo quạt cùng rung mùi hàng tháp rập bọn các phần thoi chùm nôn nâng cổ đeo xuống hai bất kỳ biên chế đại biên tất cả phẩm án mà rồi đọc đến là xa rõ làm đấy để cứ chứ cây xa rõ thêm bạc cá rồi viên cảm với chia rõ về đánh đầu tiên đi xa thiên áo rõ có thể ở dưới bàn cấp bông thẻ đồng nạc cả process đường rưu nịch bất kỳ biên chế thì chùm nôn mùi đã dương miên cạp rồi vào đám chuyện kê đời xa thẻ chùm nôn đời xa thật phim phụ này pháo nâng mùi ngay là sân bài kháng thay có chốn có hồ thuyết lệ ra kháng dương tiếp à chùm nôn mà bị bất kỳ thái để hồ thuyết lệ vào bất kỳ dương bất tâm nít lộ tụi bay thả chia cùng rộng các bất thoi chùm nôn nâng bước đáng xung quân nâng bất kỳ biên chế nít mình toàn bàn à đồng bót bàn tay có lòng mà còn thẳng cả chia dương cơ bản thư ca sử đáp rập bọn mùi chùm nôn thả hơi đối chìa pro lại của má làm vậy rung đọt đất ấy pro bọn sửng phải chế cho dương bàn sửa đá mùi thân ấy đâm vậy thôi dạo ná chú ý bình lươn cả đọt đất ấy trong lần này cứ bởi dây bị bản tiên mình chế ní cơ rong sở đây rập hoàn cứ chỉ chân bất để tiếp trên kì bằng phần chấn tập lẹp mọc dựa đó mình chế nó tạm xuyên phái có máu chỗ lực mọc bản tiên mình chế lẹp mọc bị khăn cục chúng còn ô chữ của chỗ bản tiên mình chế mùi thân ấy thì lẹp mọc bị khăn bài phát có trong khói mọc có một bộ đồng nơi trong lần này tiếp trên kì trong thời gian phần này ấy chẳng thế để trong phần hành này tăng vị trạm vị quan làm mùi mà ai đam rầm dây lục bản tất đoan trong càng nhiều sản tích làm vậy thôi thả sắc giá hay là ca chỉ mùi những phía kỳ của đấy đại dương này chiến tới ăn quạt ở trong phía là đặc lấy trong một mình cái xuống áp chi có bán tục chỉ muốn thế ai đóng thả ta hẹt nạc là đại ác những chân lịch phù mà có khăn mà đó bên ấy cứ tầm bắn tầm niệm cần đá hay chỉ bị xe ở vậy đại dương rơi vào đám chiếm kế cứ khai tất tìm mình chơi dạy thì ấy đại xa tế bà bọn đồng đó tất là bỏ dưới mình toàn bàn thiệp cho mọi bàn ở lõ tình tâm nâng tâm sẽ đầy sắp hoán có miền ca cô có đẹp đặt chứ còn chẳng là vậy cũng đủ được chồng mà điệp rõ bị kháng đạo này hãy cứ chìa ca riêng chồng hay chìa kinh chọc chìa ruộng đem bà bọn đó tất nâng ca để xa tất tục xâm rạp ca nghĩa bà rồi chìa ca nghĩa bà con khán thoát nơi ra nơi bằng ra bình nước có miền khai mùi chùm nguồn có ai bà chôm nái đổi chìa nơi đồng bọn tâm niệm nào đó bỏ dưỡng ní có phần thái bà bọn đó tất là bỏ dưỡng lại từ có bà bọn tự liên xa dương ai bà chìa bà bọn đó hay nâng có chiếc bà bọn xoay xa phong mùi tiết có bông sứ có miền ca chỉ đồng bọn mùi đầy miền ca bà chôm nái hay rõ ngay dương có bông tài xa ca chìa mùi nâng chiếc kỳ chấp bốn hay mình mẹn tương tệ bên ấy cho bà chạy chung thật chất mập hay chân nam mà hỏi đại dương bàn thuê ca chìa mùi chiếc kỳ chấp bốn nằm bây nơi chiếc tự án bọn cùng rung mùi một hạt ca bà bọn bà bọn thật đi xác nâng bà bọn đọc tập nâng chiếc càng chương rình thật đi bình dương thuê ca bà to bà to chìa mùi chiếc kỳ chấp bốn và màn mập hay chân nam mà hỏi ai lời nít cầm bông thân sự thất nâng nông đập nạ ca để ca sắp xa lùm ở lại thế dương bàn bằng bài thuê ca nghĩ chiếc bà to bà thật bằng tay sông hỏi miền ca dù tham mình về dương nước khơi thật thuê bàn thêm đi đôi chiếc bà bọn trong lượng bằng bánh mạnh nữa để dương thuê ca mùi chiếc kỳ chiếc bọn đi mà đòi về đi mập hay chân nam mà được cái đó lầm nạ ca chiên từ đó lầm nạ ca sắp xa lùm ở thế hay ai cao đi từ miền ca ăn vào đi tại vì thì ở đây nó thuộc một chừng nôn tiết một đường chiếc ở cả sáng sắp chiếc sầm nuôi trong cái ai đóng tao đầu viên cru riêng ngút nên tập chừng nôn ta mùi nát chiếc cru hoàn toàn thuận ngô sầm ra bờ thích cam bì ปีนี้คือปหาปายคืนมันทาปัญหากรุ๊ปเรียงสมุดก่อจิกรุ๊ปทอมมิจิจุ่มนุนก่อจิกรุ๊ปทอมมิจิยืงเคยหาเปคลาจุ่มนุนเลยลงโคชาแล้วถักโคชาคนปันตายมาสั่นจะเรียงสมุดยำกึศถักกันในเชียงในตัวตัวเทียดยืงเคยขนมระยะเปลประมาณไทยเชียงคำปีหรือคำใบไทยในขนมชนามปีปอนนับผมมวยได้ยืงชูปาตะพูไทยในโยเราโหดตลอดไปเชียงบรอดคว้าตึกกาประแต่กำไรอะไรที่หาบ้านเป็นวัดเชียงขนมกายใจตึกต่อជាបរតហើយឯដំរំត្រីផ្ទាល់លោកបានកាត់ប្រាទឹកនំការបញ្ជាមួយដើម្បីបូមទឹកចេញពីអាងកពីងគួយដែលជាងបូមដូចបូមឡើងភ្នំអញ្ចឹងពួកឯងកំពុះទឹកចេញពីអាងទៅរហូតដល់ចំណុចដែលធ្លាក់នៅស្ទឹងបបលិកខុសគ្នាប្រមាណតែជា10ម៉ែត្រអញ្ចឹងយើងត្រូវធ្វើទំនប់ស្កាត់ច្រើនហើយយើងគិតថាប្រសិនបើយើងគ្មានអន្តរាគមន៍ទេខ្ញុំបញ្ជាក់ជូនថាក្រន់តែក្រុងសរីសុផាន់មួយ 16,000 គ្រួសារហើយនៅក្នុងស្រុកមង្គលបរិយថែទៀតហើយជាមួយនឹងប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកបបលតាមដងស្ទឹងប្រវត្តិនេះអញ្ចឹងមិនតិចជាង30000គ្រួសារទេដែលខ្វះទឹកប្រើប្រាស់អញ្ចឹងវាថាគ្រោះធម្មជាតិមិនមានមួយណាស្រាលមិនមានមួយណាធ្ងន់ទេគឺសុទ្ធតែផ្ដល់នៅព្រោះមន្ត្រីសម្រាប់
ដោយសារអង្គភាពខ្ញុំសូមអរគុណឯកឧត្តមច័ន្ទយុធាដែលបានផ្តល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ FE ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាឯកឧត្តមច័ន្ទយុធាគឺជានាយកខត្តការឡៃនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមខ្ញុំសូមអរគុណសូមជម្រាបលាឯកឧត្តមអរគុណជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយ កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ១០០សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរ
ខ្មែរនាំមកគេសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមតេតតងលេខទូរស័ព្ទ0773២៩៩ឬ072៣១០២៣៩ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រកាសអន្តរជាតិនៅថ្ងៃនេះយើងនឹងនិយាយអំពីការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1ការិយាល័យបោះឆ្នោតសម្រាប់ជ្រើសរើសប្រធានាធិបតីបារាំងនៅជុំទី1គឺបានចាប់ផ្ដើមបើកទ្វារហើយតាំងពីម៉ោង8ព្រឹកគឺត្រូវនឹងម៉ោង1រសៀលនៅកម្ពុជាហើយឈានមកផាបានទៅយកព័ត៌មាននៅឃុំណូសែល ក្រៅក្រុងប៉ារីជាទីដែលមានប្រជាជនខ្មែររស់នៅច្រើនដើម្បីឲ្យលោកអ្នកបានជៀសតើមានប្រជាជនខ្មែរទៅបោះឆ្នោតច្រើនដែរឬទេយើងនឹងភ្ជាប់ខ្សែទូរស័ព្ទភ្លាមទៅជាមួយផានដែលបានទៅយកព័ត៌មានផ្ទាល់នៅឯការិយាល័យបោះឆ្នោតជំរាបសួរបុប្ផាចាជំរាបសួរមូនីកាបុប្ផានៅការិយាល័យនៅក្នុងឃុំណូសែលដែលបុប្ផាបានទៅយកព័ត៌មាននឹងមានមនុស្សច្រើនទៅបោះឆ្នោតដែរទេ ចាំមូនីកានៅកន្លែងដែលខ្ញុំកំពុងយកព័ត៌មានគឺការិយាល័យបោះឆ្នោតលេខ5នៅក្នុងឃុំណូសែលដែលស្ថិតនៅចម្ងាយប្រមាណគីឡូម៉ែត្រពីទីក្រុងប៉ារីរដ្ឋមន្ត្រីម៉ងនេះមូនីកាគឺមានមនុស្សច្រើននៅក្នុងនោះមានប្រជាជនបារាំងដើមកំណត់ខ្មែរផងដែរដែលបានចូលជាបន្តបន្ទាប់ទៅក្នុងបន្ទប់បោះឆ្នោតដើម្បីបោះឆ្នោតជ្រើសរើសបេក្ខជនដែលគេប៉ងចង់ឲ្យធ្វើជាអនាគតប្រធានាធិបតីបារាំង នៅព្រឹកថ្ងៃនេះមូនីកាខ្ញុំបានជួបសម្ភាសន៍លោកនូដនអ្នកបើកឡានតាក់ស៊ីម្នាក់នៅក្នុងស្រុកបារាំងលោកនូដនបាននិយាយថាលោកបានបោះឆ្នោតឲ្យបេក្ខជនមកពីគណៈបក្សស្ដាំនិយមគឺដើម្បីចង់ឲ្យអនាគតប្រធានាធិបតីបារាំងនោះបង្កើតការងារធ្វើសម្រាប់ប្រជាជននៅមូនីកាយើងស្ដាប់លោកនូដនខ្ញុំប្រទេសទូទៅខាងស្ដាំសំខាន់ក្នុងស្រុកពីយើងបើស្គាល់ប្រកាសកាត់អកាត់ធ្វើដើម្បីចង់ឲ្យជួយខាង ក្កែខាងអីដើម្បីឲ្យបកកាត់ឲ្យមានអ្នកធ្វើការច្រើនកុំឲ្យអ្នកអត់ធ្វើការច្រើនពេកខាងឆ្វេងធ្វើឲ្យអ្នកជិលអត់សុខខំធ្វើការចាំតែឲ្យគេជួយពួកយើងជួយចិត្តធ្វើការហើយពួកវាអត់ទេបានកូនច្រើននេះគឺតែចាំឲ្យគេជួយរត់ជួយរត់ជួយអត់ចង់ធ្វើការចាំបានគេអត់ជួយចិត្តគាត់ទេឲ្យខាងឆ្វេងខ្មែរយើងណាខ្មែរយើងណាបានខ្មែរយើងណាមានប្រពុះដែរបាទខ្ញុំជួយចិត្តខាងស្ដាំដើម្បីអត់ចង់អត់ ពួកខ្ញុំអត់ចង់ចាំមកគេរត់ជួយទេចង់ទៅធ្វើការហ្នឹងចំណែកឯលោកលីវីរ៉ាណូវិញមូនីកាបាននិយាយប្រាប់ខ្ញុំថាលោកបានបោះឆ្នោតឲ្យបេក្ខជនវ័យក្មេងគឺលោកអេម៉ានូអែលម៉ាក្រុងគឺដើម្បីបញ្ហាសេដ្ឋកិច្ចក៏ប៉ុន្តែលោកនឹងមិនបោះឆ្នោតជាដាច់ខាតឲ្យលោកស្រីម៉ារីនលូពេនដែលមកពីគណៈបក្សស្ដាំនិយមជ្រុលបារាំងមូនីកាខ្ញុំបោះខាងម៉ានូអែលម៉ាក្រុង អេម៉ានូអែលម៉ាក្រុងគាត់មិនប្រឆាំងនឹងអឺរ៉ុបពួកខ្ញុំចូលចិត្តថាឲ្យប្រាំងខ្លាំងដោយសារនៅក្នុងជាមួយអឺរ៉ុបតែកណាចេញពីអឺរ៉ុបមិនដឹងទៅដល់ណាបាទឃើញដូចពួកអង់គ្លេសគេទៅបោះឆ្នោតចេញពីអឺរ៉ុបអូញញ៉ៃហ្នឹងម៉ារីនលូពេនអញ្ចឹងខ្ញុំ ជៀសវាងសម័យកំអយកំអយជាប់ម៉ារីនលូពេនខ្លាំងជាងគេគឺម៉ារីនលូពេនហ្នឹងហើយតែនេះហ្នឹងគឺថាដេញពួកខ្មែរពួកអាស៊ីយើងឯហ្នឹងចាញ់អស់ហើយមិនស្រួលទេម៉ារីនលូពេន ប្រជាជនខ្មែរដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនៅក្នុងឃុំណូសែលមូនីកាគឺមានប្រមាណ500នាក់
នេះបើតាមលោកអទៀងស៊ីថាដែលជាចង្វាយក្រុងរងនោះយ៉ាងនឹងជាប្រធាននៃការិយាល័យបោះឆ្នោតលេខ5ក្រុមយើងចូលរួមជានិច្ចក្នុងការបោះឆ្នោតប្រធាននីតិប្រដីឬបោះឆ្នោតឬរោគតំណាងរាស្ត្រឬក៏បោះឆ្នោតឃុំក្រុមយើងចូលរួមជានិច្ចពីព្រោះយើងគិតថាយើងនោះនៅស្រុកនេះយើងជាមានជនជាតិបារាំងហើយយើងចូលរួមក្នុងការរួមនៅរបស់ជនជាតិបារាំង បុផាការបោះឆ្នោតប្រធាននាយកដ្ឋមន្ត្រីបារាំងត្រូវដាក់ប្រទេសនៅក្នុងស្ថានភាពប្រកាសអាសន្នកាលពីប៉ុន្មានថ្ងៃមុននេះបារាំងទើបរងភារកម្មដោយពូលីមេអ្នកត្រូវភារវៈជនបាញ់សម្លាប់នៅវេហាវិថីហ្សងលីសេក្រសួងអភិបាលបារាំងបានប្រកាសពង្រាយពូលីរាប់ពាន់អ្នកដើម្បីធានាសន្តិសុខនៅតាមការិយាល័យបោះឆ្នោតតើនៅការិយាល័យបោះឆ្នោតដែលបុផាបានទៅយកព័ត៌មានយ៉ាងម៉េចដែរមានប៉ូលីសឈរយាមច្រើនដែរទេ បុផាចាស់ពិតណាស់មូនីកាដោយសារតហេតុការបាញ់សម្លាប់ប៉ូលីសនៅថ្ងៃអង្គារហើយនឹងការចាប់បានជំនន់នៅក្រុមភេរវកជនដែលមានគម្រោងធ្វើភេរវកម្មគឺថាក្រសួងមហាផ្ទៃបារាំងបានពង្រាយប៉ូលីសរាប់ម៉ឺនអ្នកបន្ថែមពីលើចំនួនទាហានដែលបានដើរល្បាតរួចហើយនៅក្នុងប្រទេសបារាំងក៏ប៉ុន្តែការពង្រាយប៉ូលីសនេះមូនីកាគឺឃើញមានតែនៅតាមទីក្រុងធំៗដូចជានៅទីក្រុងប៉ារីសតែប៉ុណ្ណោះ នៅការិយាល័យបោះឆ្នោតលេខ5នៅនោះយែលដែលខ្ញុំកំពុងតែស្ថិតនៅនេះគឺថាគឺបរិយាកាសប្រព្រឹត្តទៅធម្មតាខ្ញុំមិនបានឃើញមានប៉ូលីសណាមួយឈរយាមប្រចាំការនៅមុខការិយាល័យបោះឆ្នោតនោះទេក៏ប៉ុន្តែបើតាមលោកអទៀងស៊ីថាប្រធានការិយាល័យបោះឆ្នោតលេខ5គឺថាប៉ូលីសជាតិហើយនឹងក្រុងប៉ុន្មានអ្នកដែរបានមកល្បាតតាំងតែពីព្រឹកមិញមុននេះការមានខាងប៉ូលីសគីមកដើរមកមើលរហូតមកដល់តាំងពីព្រឹកមកដល់ថ្ងៃនេះស្មើនេះពីព្រោ
khơi tham miền ca bắn từ lưới bồ ly từ lưới sấy nắng hai đôi chân miền ca phong bận nhặt chân chim muôn chào quân bộc phá trong cuộc bắt âm tra cung nơi thay đi bắt yoga បោះឆ្នោតជ្រើសរើសប្រឹក្សាគុំសង្កាត់កាន់តែខិតជិតមកដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាន់តែមមាញឹកជាផ្នែកមួយនៅក្នុងការងារខ្លួនឆ្ពោះទៅថ្ងៃបោះឆ្នោតកាលពីថ្ងៃទី20ដល់ថ្ងៃទី21ខែមេសានេះក៏ជាបោះបានរៀបចំម្ដងម្ដាលមន្ត្រីរបស់ខ្លួនអំពីនីតិវិធីនៃការបោះឆ្នោតលោកតាំងវឌ្ឍនាដែលបានចូលរួមការបណ្ដុះបណ្ដាលលោកបានអំពីវនីយោដល់អ្នកបោះឆ្នោតទាំងអស់ទៅបោះឆ្នោតដោយសេរីកុំភ
Annavin. បតាមគម្រោងហើយបើគ្មានអ្វីប្រែប្រួលនោះទេការិយាល័យបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងបើកទ្វារនៅម៉ោង 7ព្រឹកថ្ងៃទី4ខែមិថុនាខាងមុខនេះនេះជាការបោះឆ្នោតមួយដែលមានសារៈសំខាន់ក្នុងការជ្រើសរើសមេដឹកនាំថ្នាក់មូលដ្ឋានមេដឹកនាំថ្នាក់មូលដ្ឋានដែលពលរដ្ឋខ្មែរជាទូទៅស្គាល់ថាជាមេឃុំនិងចៅសង្កាត់នោះដើម្បីដំណើរការរៀបចំការបោះឆ្នោតនេះទៅតាមគម្រោងគណៈកម្មាធិ
ក្នុងមួយនេះគឺជួបបោះបានពន្យាបណ្ដុះបណ្ដាមន្ត្រីរបស់ខ្លួនពីនីតិវិធីនិងបទបញ្ជានៃការបោះឆ្នោតការបណ្ដុះបណ្ដានេះគឺជាផ្នែកមួយនៃកម្មវិធីជាច្រើននៅក្នុងដំណើរឆ្ពោះទៅរកថ្ងៃបោះឆ្នោតនោះលោកតាំងវឌ្ឍនាជាមន្ត្រីរៀបចំការបោះឆ្នោតមកពីខេត្តកណ្ដាលម្នាក់លោកបានចូលរួមវគ្គបណ្ដុះបណ្ដានោះដែលមានរយៈពេល3ថ្ងៃលោកបានឲ្យដឹងពីអ្វីដែលបានបណ្ដុះបណ្ដានោះថាការបោះឆ្នោតរាប់សំណាក
ខ្ញុំបានសង្កេតឃើញថាមន្ត្រីកើជបបានកំពុងមមាញឹកនៅក្នុងការងាររបស់ខ្លួនដើម្បីធានាដល់ដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះបើទោះបីជាថ្ងៃសៅរ៍នៅចុងសប្តាហ៍យ៉ាងណាក្តី តែមន្ត្រីកើជបបានមកបំពេញការងារមន្ត្រីមួយក្រុមបានរៀបចំខិតប័ណ្ណតារាងបញ្ជីឈ្មោះគណៈបកនយោបាយដែលចូលរួមការប្រគល់ប្រជែងដែលទើបចេញពីរោងពុំហើយវិកខ្ចប់ដើម្បីបញ្ជូនទៅខេត្តក្រុងនានាទូទាំងប្រទេសសម្រាប់ការផ្សព្វផ្សាយដល់ប្រជាជនចំណែកនៅសារប្រជុំធំរបស់កើជបបន្ត្រីប្រហែល50នាក់បានកំពុងទទួលការបណ្ដុះបណ្ដាលពីនីតិវិធីបោះឆ្នោតដើម្បីយកទៅបង្រៀនបន្តដល់មន្ត្រីខេត្តក្រុង
ទូទាំងប្រទេសលោកតាំងវឌ្ឍនាដែលបានបំរើការងាររៀបចំការបោះឆ្នោតការពីឆ្នាំ2013មកហើយនោះលោកបានធ្វើការប្រៀបធៀបពីនីតិវិធីបោះឆ្នោតនៅពេលនេះទៅនឹងឆ្នាំ2013នីតិវិធីបោះឆ្នោតឆ្នាំ2017 អនុម័តនៅណាមួយខកគ្នាត្រង់ថារបៀបនីតិវិធីនៃការចុះឈ្មោះ បាទវាចុះឈ្មោះដោយប្រព័ន្ធបច្ចេកវិទ្យាកុំព្យូទ័រហើយការពីអនុម័តឆ្នាំ2013ហ្នឹងគឺការចុះឈ្មោះដោយដៃបាទអញ្ចឹងរបៀបនៃការចុះឈ្មោះហ្នឹងគឺការប្រើប្រាស់បច្ចេកវិទ្យាទំនើបគឺសក្តិមានន័យថាឈ្មោះគឺមិនស្ទួននេះទេហើយការរាប់សន្លឹកឆ្នោតគេរៀនយ៉ាងម៉េចគេរៀនយ៉ាងម៉េចហើយយើងត្រូវរាប់សន្លឹកឆ្នោតយ៉ាងម៉េចពីបោះឆ្នោតនេះនីតិវិធីនៃការរាប់សន្លឹកឆ្នោតហ្នឹងគឺមានន័យថាចាប់ផ្ដើ
dân nâng bật cao giờ lại nâng mọng bầy hay bật to bật cao giờ lại dân nâng điệp chọn rộp xong lạc nào tạm đoàn rộp nâng cái lại cao giờ lại nâng ba rộp nâng bật cao ngay nâng tầm mọng rộp nâng cái lại cao giờ lại nâng hay dân nâng bật cao là phò bật đỏ xóm mê này tha bật đỏ xóm nâng cao giờ lại nâng อันนี้เตวิธีรอบอีหยังมีโดยติมนต์ได้หรือก็ខុសគ្នាអីណាในเตวิธีรอบคือรอบដូចគ្នារอบដូចគ្នាបាទដូចគ្នាលោកតាំងវឌ្ឍនាមានអាជីពជាគ្រូបង្រៀនហើយលោកបានឆ្លៀតពេល4ខែចូលបម្រើការងាររៀបចំការបោះឆ្នោតនេះលោកនឹងយកអ្វីដែលជាការបណ្ដុះបណ្ដាលនៅពេលនេះទៅបង្រៀនដល់មន្ត្រីបោះឆ្នោតនៅខេត្តកណ្ដាលបន្តទៀតជាបរិបទផ្នែកម្នាក់លោកមានមោទនភាពដែលបានបម្រើការងារនៅក្នុងស្ថាប័នរៀបចំការបោះឆ្នោតនេះ การบัญชีนอตได้จีโกกาเลติปิจิตปไตยนุกสังกัดสมัยพยองเจมันไตรโกโยบอไม่แม่รอมสบายจัดบ่าได้สายเยินโจรวงบัมรากาเงียจุนเจียดมวยเนื้อพนายคางโกโยบอคือจิตสถาบันมวยไอกรีมันหลุมเอียงเถอะมันหลุมเอียงนันนิกาเถอะกันนะบ้านามวยไอเถอะคือเป็นในท่าพอดอสเซตเอาไปเจมรอจะมาสุดแต่ประเทศกอดอาจเพื่อจะได้สมรจัดในกรรมการที่เลิศ ក្រុមប្រឹក្សាគុំសង្កាត់ដែលគុំគាត់ពីចិត្តបរិញ្ញាគេមានប្រាប់យើងថាមន្ត្រីជោជោបកនឹងត្រូវតែឯករាជ្យត្រូវអភិក្រិតអីទេលោកកាមរៀនគឺក្នុងនាមយើងជាមន្ត្រីគឺត្រូវតែឯករាជ្យជាបរដ្ឋខ្មែរម្នាក់លោកវឌ្ឍនាអះអាងថាលោកនឹងព្យាយាមធ្វើការងារនេះឲ្យមានឯករាជ្យភាពតាមគោលការណ៍ច្បាប់និងគោរពឆន្ទៈរបស់ពលរដ្ឋដែលជាម្ចាស់ឆ្នោតលោកវឌ្ឍនាក៏សង្ឃឹមថាមន្ត្រីកើជើបកគ្រប់ជាន់ឋានៈ
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅថ្ងៃបោះឆ្នោតទាំងអស់គ្នាដោយមិនត្រូវភ័យខ្លាចព្រួយបារម្ភអ្វីនោះឡើយលោកថាការបោះឆ្នោតជាការសម្ងាត់គ្មាននរណាម្នាក់ដឹងថាបុរដ្ឋ បានបោះឆ្នោតឲ្យគណៈបកណានោះទេសូមអបជាបរតកោះសូមព្រួយបារម្ភថាមានការគម្រាមកំហែងបាទមានការទិញជិតដោយប្រការណាមួយពីព្រោះការបោះឆ្នោតនេះគឺគ្មាននរណាម្នាក់អាចដឹងអំពីសកម្មភាពនៃការបោះរបស់បងប្អូនតើបងប្អូនអាចធ្វើការសម្រេចចិត្តដោយខ្លួនឯងបងប្អូនពេញចិត្តឬតំណាងគណៈបកមួយណាដែលខ្លួនបងប្អូនពេញចិត្តបងប្អូនអាចចូលទៅគូសនៅក្នុងបន្ទប់សម្ងាត់ដោយខ្លួនឯងគ្មាននរណាម្នាក់អាចដឹងបានទេមិនឆ្លើយតបចំពោះការព្រួយបារម្ភខ្ល
การรอบสนามเอาไปในยุ่งทอบทอกัดคือสกัดเตรียมเปลือกชูโบอันตลอมอันอีบานนี่อันเตอร์อันตลอมรอบสลับสนามอีบานหรือยังมันอันตลอมบานเนี่ยปีโปรในคลาโน่เยอะเหมือนเหม็นการรอบสนามเหมือนเหม็นตายเหมือนเตรียมโกโจโบเหมือนใจกายอย่างไรเต้คือการรอบสนามคือเหม็นดมนางขณะปั่นอยู่บ้านให้ดึงเนี่ยสังเกตการมีการก่อสมกอทางมนตรีหยิบจำกับบัชนาทเนตามการยลัยถนัดคุมถนัดสลบถนัดหายได้จีการมีระยะเปรคลายนกเกมือเคยถ่าพิจารณาในปุกอดจีกรุบังเรียนกรุบังเรียนในจีปัญญวรในขนมสังกุมนุตรเกลุ่มเปิงถ่าปุกอดจังอนุนังช่วยหยิบจำกับบัชนาทในขนมสังกุมเชียร์บกอดตามกูการละที่ปิจิตาปไตยหายปุกอดนังมีไอกระดิจเพียบได้เหมือนบำราพอประโยชน์เอาชนะปะหน้ามวยนุตีมันตรีเกลจิวบ่เติร์กบำราแต่พอประย้อยโปรเตจิตกันมูโลกตังวัฒนาได้เตรียมคลูนจิสระขนองกาเจ้ารวมรีบจอมก้าบอชนาวนี้โลกก็สังคมด้วยชนอกได้
នាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:30នាទីតទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7:00ព្រឹកស្អែកនៅកម្មវិធីដំបូងជាកម្ម